បាទប្រវត្តិរូបរបស់កីឡាករទាំងពីរបង្ហាញជូនជាថ្មីដល់បងប្អូនដែលទស្សនានៅអគ្គដ្ឋានបាទទឹកទី1បង្ហាញជូនបាទអរគុណទៅដល់ភេសជ្ជៈពៅកម្លាំងគ្រុតគ្រុតអាយគ្រុតកូឡាគ្រុតជួឆាចថ្មីបាទត្រៀមទស្សនាជាមួយនឹងការប្រកួតនៅក្នុងទឹកទី1បាទចក្រមត្រៀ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 មប្រុងព្រាបប្រកួតប្រដាល់ក្រិតគុណខ្មែរគូពិសេសទី2ទឹកទី1បាទយើងទស្សនាការប្រកួតបាទគូពិសេសទី2ទឹកទី1តែម្ដងបង្គោលក្រហមគឺកីឡាកររិទ្ធមច្ឆាបាទចំណែកឯបង្គោលគៀវគឺកីឡាករធនមានសិទ្ធបាទមច្ឆាអ្នកផ្ដាល់មកពីខេត្តសៀមរាបបាទមានសិទ្ធអ្នកខេត្តកំពង់ឆ្នាំងបាទបង្គោលក្រហមនេះគឺគាត់អាចថារាប់បានថាជាសិស្សច្បងជារៀមច្បងក្នុងការប្រកួតគុណខ្មែរហើយហើយបទពិសោធន៍នោះក៏រៀងច្រើនជាងដែរបាទ29ដងបាទប៉ុន្តែបើនិយាយពីកម្ពស់គឺបាទមានសិទ្ធិរៀងខ្ពស់ជាងបន្តិចវិញបាទតែយើងចាំមើលថាសមត្ថភាពនៅលើសង្វៀនជាក់ស្ដែងបាទគូនេះគឺលក្ខន្តិកៈ5ទឹកអញ្ចឹងដើមទឹកដំបូងនេះអ្នកទាំងពីរថាសុំស្ទាបសុំស្ទង់រៀមបន្តិចសិនណាបាទប៉ុន្តែចាប់ផ្ដើមអាវុធនឹងគេថាដូចជាចេញទៅធ្ងន់ធ្ងន់ហើយបាទណែរិទ្ធមច្ឆាក្នុងនាមជារៀមច្បងកំពុងតែបាទនាំលេខធ្ងន់បាទតស្ដាំបលឹបបាទលុកដៃស្ដាំមួយទៀតពីមានសិទ្ធិបាទធាក់ស្ដាំបាទរបស់រិទ្ធមច្ឆាបាទមច្ឆាធ្លាប់តែឃើញនៅក្នុងទឹកក៏ប៉ុន្តែមច្ឆានេះនៅលើសង្វៀននេះកំពុងតែអស់តរបស់គាត់ដែរកាច់ពវល់គ្រៀកមកណែមានសិទ្ធិបាទតែមានសិទ្ធិមានសិទ្ធិវាយក៏មច្ឆាប្រាប់តែខ្ញុំក៏មានសិទ្ធិវាយវិញដែរអតតឆ្វេងរបស់មច្ឆាតតស្ដាំកាត់របស់មានសិទ្ធិបាទកណ្ដាប់ដៃស្ដាំចូលចាប់គ្រៀកជាប់បាទគ្រៀកបាទជង្គង់ស្ដាំរបស់មានសិទ្ធិកាច់ពវល់កលាជុំជង្គង់មានសិទ្ធិបាទមច្ឆាកំពុងតែអោបចង្កេះជាប់បាទជង្គង់របស់មច្ឆាទល់ជាប់បាទទល់ជាប់ហើយលោកអញ្ញាកដាចាប់បំបែកបាទដែលចាប់ជើងបានរបស់រិទ្ធមច្ឆាបាទចាក់ជើងក្រៅមួយបាទយើងចង់ញោចបន្តិចប៉ុន្តែអត់ជាបញ្ហាបាទនៅថាមួយមួយឲ្យច្បាស់ឲ្យធ្ងន់ឲ្យចំគោលដៅដូចគ្នាបាទខណៈដែលពេលវេលាទៅតែរំលងផុតទៅអស់បាទពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី1តែប៉ុណ្ណោះបាទទាត់ប្រច្រាស់គ្នាម្នាក់មួយជើងបាទចូលចាប់គៀងអត់ដួលទេបាទនៅរឹងប៉ែដូចគ្នាលោកគ្រូប៉ែនវថាចាប់បំបែកបាទអ្នកឲ្យទឹកបង្គោលគៀងធនមានសិទ្ធិគេថាសិទ្ធតែលំដាប់ហើយបាទសិទ្ធតែលំដាប់ហើយលំដាប់មានដូចជាធនកណ្ដាលប្រៃនិងធនមានជ័យបាទចាក់ជើងក្រោមរបស់មានសិទ្ធិកណ្ដាប់ដៃឆ្វេងស្ដាំចាក់ជើងក្រោមសមមកវិញរបស់បាទមច្ឆាបាទមច្ឆាកូនសិស្សរបស់គ្រូធីនរិទ្ធបាទចូលចាប់គ្រៀកជាប់ជង្គង់ស្ដាំបាទជង្គង់ទៅមកបាទសិតតែជាកូនសិស្សអតីតលោកគ្រូដែលជាកីឡាករជើងខ្លាំងគុណខ្មែររបស់យើងដូចគ្នាបាទគ្រូធីនរិទ្ធនិងគ្រូធនសុភាបាទតតជើងក្រោមរបស់មច្ឆាអត់តបញ្ញាបញ្ញាទេបាទមួយមួយនៅថាមួយមួយយកឲ្យធ្ងន់ដូចគ្នាបាទចូលទៅកណ្ដាប់ដៃឆ្វេងរបស់មច្ឆាបាទមច្ឆាអង្គឆ្វេងរីឯមានសិទ្ធិនោះគេថាអង្គស្ដាំបាទចំហម្យ៉ាងម្នាក់ដែលលុកកណ្ដាប់ដៃស្ដាំចូលដងខ្លួនបាទចូលចាប់គ្រៀកជាប់ជង្គង់ស្ដាំរបស់បាទមានសិទ្ធិបាទណែមច្ឆាកាច់ផ្ដួលបាទមច្ឆាអត់មាត់អត់មាត់ទេប៉ុន្តែដាក់មួយមួយទៅសំណំរបស់គាត់បាទបាទមានសិទ្ធិក៏អត់មាត់ដូចគ្នាដែរគិតតែពីប្រកួតអត់មានមាត់ទេបាទអចូលហើយជង្គង់ស្ដាំរបស់មច្ឆាចាប់កាច់ពវល់បានមកជុំកន្លះបាទជង្គង់ដោតមួយរបស់មច្ឆាមានសិទ្ធិចូលចាប់គ្រៀកបាទលោកអញ្ញាកដាចាប់បំបែកបាទចុងទឹកទី1លោកកណ្ដាប់ដៃស្ដាំដាល់ត្រង់ចូលប្រឡោះឃុំបាទពីមានសិទ្ធិមច្ឆាស្ទុះចូលគ្រៀកជាប់ជាបន្តទៀតជង្គង់កាត់របស់មានសិទ្ធិចាប់ជើងបានបាទចាក់ចន្ទល់ក្រោមរបស់បាទមច្ឆាអត់អីបាទមានសិទ្ធិនៅតែបន្តដើរចូលបាទអ្វីបិទថាសិស្សប្អូនបាទអរគុណណាស់យើងបន្តស្វាគមន៍មកកាន់ការប្រកួតជាបន្តទៀតយ៉ាងណាទស្សនាជាមួយនឹងរូបភាព slow motion ទឹកទី1បន្តិចសិនបាទទាត់ឆ្វេងត្រង់នេះរបស់រិទ្ធមច្ឆាក៏ទាត់ស្ដាំទៅវិញពីធនមានសិទ្ធិបាទទាត់សងដូចគ្នាបាទដើរចូលបោះមួយដៃឆ្វេងពីមច្ឆាបង្គោលក្រហមទាត់ឆ្វេងមួយទៀតពីមច្ឆាសងកដាប់ដៃស្ដាំនឹងឆ្វេងទៅ3ដៃទៅវិញរបស់ធនមានសិទ្ធិបង្គោលខៀវហើយក៏ទាត់ឆ្វេងមកវិញពីមច្ឆាបង្គោលក្រហមបាទនេះទាត់ដូចគ្នាម្នាក់មួយជើងទាត់សងស្ដាំទៅមួយទៀតពីមានសិទ្ធិចាប់ជើងទាត់ជើងក្រោមផ្ដួលទៅតែម្ដងពីបាទរិទ្ធមច្ឆាបង្គោលក្រហមបាទអរគុណណាស់ក៏បន្តឈានចូលមកដល់ទឹកទី2ជាបន្តទៀតបាទអរគុណទៅដល់ភេសជ្ជៈពៅកម្លាំងគ្រុតគ្រុតអាយគ្រុតកូឡានិងគ្រុតជួឆាច់ថ្មីបាទ4រសជាតិបាទសម្រាប់បងប្អូនបាទប្រដាល់ក្រិតគុណខ្មែរគូពិសេសទី2ទឹកទី2បាទអរគុណច្រើនទស្សនាទឹកទី2ចាប់គូនេះបាទគូទី3រិទ្ធីបូរិនជាមួយនឹងបញ្ញាភក្តីបាទទាត់ស្ដាំពីមានសិទ្ធិ បាទឱកាសនៃការប្រកួតបញ្ចេះតែមានទេបាទបញ្ចេញឲ្យអស់ណាកីឡាករទាំងពីរបញ្ចេញឲ្យអស់ពុកម៉ែបងប្អូនពេញចិត្តបាទជក់ចិត្តលើក្រោយមកលេងសង្វៀនគ្រុតទៀតបាទទៅលេងតាមខេត្តជាមួយសង្វៀនគ្រុតទៀតបាទអញ្ចឹងបញ្ចេញឲ្យអស់មិនលះ5ទឹកដាក់អស់បាទចាក់ជង្គង់របស់មានសិទ្ធបាទទាញចាក់ជង្គង់សងពីមច្ឆាបង្គោលក្រហមលោកប៉ែនវុធាក៏បំបីចេញសិនបាទដល់ចូលលោកកណ្ដាប់ដៃដូចគ្នាចាប់គ្រារុញចាក់ជង្គង់ពីមានសិទ្ធបង្គោលខៀវចាក់ជង្គង់ពីមានសិទ្ធជង្គង់លោកអញ្ញាកដាលបំបីបាទនៅខាងលើក៏តានតឹងនៅខាងក្រោមសង្វៀននេះក៏មិនធម្មតាដែរបាទមានអ្នកឲ្យទឹកក៏ស្រែកផ្ដល់កម្លាំងចិត្តពីក្រោមបាទទាញបាទទាញចាក់ជង្គង់ពីមានសិទ្ធបត់កែងឆ្វេងរបស់មច្ឆាចាក់ជង្គង់ពីមានសិទ្ធជង្គង់ដូចគ្នាលោកអញ្ញាកដាលបំបែកចេញជាថ្មីដើរចូលដូចគ្នាទាត់ស្ដាំរបស់ធុនមានសិទ្ធបង្គោលខៀវទាត់ឆ្វេងអត់ទេដកបន្តិចវិញទាត់ស្ដាំរបស់មច្ឆាចូលចាប់គ្រាកជាថ្មីចាប់ចាក់ជង្គង់របស់មានសិទ្ធជង្គង់ស្ដាំមកវិញរបស់មច្ឆាលោកអញ្ញាកដាលក៏បំបែកមកជាបន្តទៀតទាត់ស្ដាំរបស់មានសិទ្ធមួយដៃឆ្វេងរបស់មច្ឆាទាត់ឆ្វេងមួយទៀតមួយដៃស្ដាំទៅវិញរបស់មានសិទ្ធចាប់ទាញចាក់ជង្គង់ឆ្វេងរបស់មច្ឆាជង្គង់របស់មច្ឆាជង្គង់លោកអញ្ញាកដាលក៏ញែកបាទទស្សនាទៅជាបន្តទៀតធាក់ឆ្វេងរបស់រិទ្ធមច្ឆាបង្គោលក្រហមមួយដៃស្ដាំពីមច្ឆាមួយដៃស្ដាំសរបស់មានសិទ្ធទាត់ឆ្វេងពីមច្ឆាធាក់ឆ្វេងរបស់មច្ឆាដើរចូលធាក់ឆ្វេងមកវិញរបស់មានសិទ្ធណាធាក់ដូចគ្នាតើមានសិទ្ធដើរចូលវិញដើរចូលមកវិញដើរចូលមួយដៃឆ្វេងបានមុនរបស់មច្ឆាក៏សងកណ្ដាប់ដៃស្ដាំរបស់មានសិទ្ធបាទចាប់គ្រារុញរុញចាក់ជង្គង់ដូចគ្នាជង្គង់របស់មច្ឆាបាទជង្គង់ហើយក៏លោកអញ្ញាកដាក៏ទាញញែកបំបែកបាទទៅជាបន្តបាទញាក់ស្ដាំមួយពីធុនមានសិទ្ធបង្គោលខៀវមួយដៃស្ដាំរបស់ធុនមានសិទ្ធបាទចាក់ជង្គង់ស្ដាំទៅមួយទៀតជង្គង់មួយទៀតរបស់ធុនមានសិទ្ធចាក់ជង្គង់មកវិញរបស់មច្ឆាជង្គង់ដូចគ្នាបាទជង្គង់ទាញជង្គង់ដូចគ្នាបាទទាញបាទចាក់ជង្គង់ស្ដាំពីមច្ឆាបាទលោកអញ្ញាកដាក៏ញែកចេញជាថ្មីបាទចុងទឹកទី2ទាត់ក្រោមរបស់មច្ឆាទាត់មកវិញពីមានសិទ្ធចាប់ជើងជាប់ចាប់អត់ជាប់ក៏ចាប់គ្រាកគ្រាកចាក់ជង្គង់ណាកាច់បោកដួលទៅតែម្ដងពីរិទ្ធមច្ឆាបង្គោលក្រហមដើរចូលទៅជាថ្មីដូចគ្នាបាទអេឡង់របស់មានសិទ្ធអេឡង់ស្ដាំបាទអេឡង់នេះដើរចូលចូលចាប់តែម្ដងចាក់ជង្គង់បានបន្តិចបន្តិចដែររបស់មានសិទ្ធបាទចាប់កាច់បោកដួលទៅជាថ្មីដួលទៅទាំងពីរបាទហើយពេលវេលាក៏អស់ហើយល្មមចាប់ទឹកទី2បាទអរគុណចាប់ទឹកទី2គជនបាទស្វាគមន៍ជាបន្តសម្រាប់ការប្រកួតយ៉ាងណាយើងទស្សនារូបភាព highlight កាលពីទឹកទី2កន្លងទៅស្ទូចូលរបស់មានសិទ្ធបាទលុកកណ្ដាប់ដៃស្ដាំក៏ប៉ុន្តែសងឆ្វេងមកវិញរបស់កីឡាកររិទ្ធមច្ឆាស្ទូចូលទៅត្រង់នេះបាទច្រកពងម្នាក់ម្ដាយបាទលឹបផុតដូចគ្នាបាទញាក់ឆ្វេងមួយបាទថយបន្តិចមានសិទ្ធទាត់ស្ដាំរបស់រិទ្ធមច្ឆាចាប់ជើងបានមកភ្ញុកស្ដាំសងទៅវិញណែកែងខ្លីមួយរបស់រិទ្ធមច្ឆាធនមានសិទ្ធកំពុងតែបាទព្យាយាមញាក់បន្តិចមកបាទរិទ្ធមច្ឆាបានណែលវត្តស្នែងក្របីឆ្វេងមកទំហឹងតែម្ដងបាទចូលកែងក្នុងខ្លីមួយទៀតបាទកណ្ដាប់ដៃបាទមានសិទ្ធបាទសងកណ្ដាប់ដៃមកវិញត្រង់នេះបាទលឹបហើយក៏ចូលម្នាក់ម្ដាយដល់ញាក់ឆាកបន្តិចសិនបាទវត្តដៃឆ្វេងមួយរបស់រិទ្ធមច្ឆាខណៈដែលធនមានសិទ្ធបាទបោះជង្គង់ស្ដាំម៉ាត់ដៃឆ្វេងបាទថែមមួយទៀតរិទ្ធមច្ឆាបាទគៀផុតបាទអតបាទសម្រាប់ការប្រកួតបាទជក់ចិត្តពីទឹកកន្លងទៅបាទយើងត្រៀមទស្សនាការប្រកួតដ៏ជក់ចិត្តជាបន្តទៀតបាទសម្រាប់គូនេះយើងរំកិលមកដល់ទឹកទី3បាទ ប្រដាក្រិតគុនខ្មែរគូពិសេសទី2ទឹកទី3បាទគូពិសេសទី2ទឹកទី3បង្គោលក្រហមកីឡាកររិទ្ធមច្ឆាបង្គោលគៀវកីឡាករធុនមានសិទ្ធបាទប្រកួតនៅលើសង្វៀនក្រុតគុនខ្មែរបាទភេសជ្ជៈបើកម្លាំងក្រុតទទួលយកធម្មពលជាមួយក្រុតបាទលុកកណ្ដាប់ដៃឆ្វេងស្ដាំបាទចាប់ដើមហើយបាទឲ្យទឹកហើយបាទឲ្យទឹកហើយបាទមានកម្លាំងធម្មពលមកវិញចាប់ដើមបាទលេងគ្នាមកតំហឹងមកតំហឹងលេងគ្នាធ្ងន់ធ្ងរទៅបន្តទៀតបាទបិណ្ឌជង្គង់បាទលុតចាក់របស់រិទ្ធមច្ឆាបាទរិទ្ធមច្ឆាបីបិទតាកពូរៀងទៀបជាងបន្តិចប៉ុន្តែបាទសម្រាប់ការប្រកួតបាទចាក់ជង្គង់របស់គាត់ថាមិនចាញ់ទេបាទមិនចាញ់ទេចាញ់តែកពូបាទចិត្តមិនចាញ់ទេបាទញាក់មួយបាទចាក់ជើងក្រោមរបស់មច្ឆាមានសិទ្ធលុបកណ្ដាប់ដៃស្ដាំបាទមានសិទ្ធបន្តដើរចូលមកវិញបាទសម្រាប់ដើមទឹកទី3នេះទាត់ម្នាក់មួយជើងបច្រាស់គ្នាបាទទាត់ទៅទាត់មកចូលចាប់គ្រាជាប់អូបាទអ្នកទស្សនានេះគាត់ស្រែកបប្លុកលាត់ដែរណាបាទគាត់ស្រែកគ្រប់ត្រូលបាទលុកមួយបាទជង្គង់ឆ្វេងរបស់មានសិទ្ធលោកកញ្ញាកដាលបាទចាប់បំបែកបាទគ្រូប៉ែនវថា បាទដិតជើងខ្លាំងគុនខ្មែររបស់យើងដូចគ្នាបាទទាត់ស្ដាំមួយបាទលុកដាក់ដៃស្ដាំមានសិទ្ធទាត់ឆ្វេងរបស់មច្ឆាទាត់ស្ដាំមានសិទ្ធបាទទាត់ទៅទាត់មកបាទគូនេះអាយ៉ាកែងក្នុងខ្លីចាប់មកគ្រាជាប់ជង្គង់របស់រិទ្ធមច្ឆាពជាជាគ្រាបាទជង្គង់មច្ឆាជង្គង់មច្ឆាអត់មានសិទ្ធធ្វើអ្វីបានបានអត់បានទេបាទធ្វើអ្វីមិនបានទេលោកអញ្ញាកដាចាប់បបាយបន្តិចសិនបាទហើយបន្តការប្រកួតបាទពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី3បាទជម្រាបជូនបាទគូក្រោយគឺយើងដល់ហើយបាទរិទ្ធធីបូរិនបាទជាមួយនឹងកីឡាករបញ្ញាភក្តីបាទចំណែកយើងទស្សនាការប្រកួតបាទគូនេះក៏កំពុងតែជួលចិត្តជាបន្តទៀតបាទជង្គង់ឆ្វេងផ្ទះពីក្រោយមួយរបស់រិទ្ធមច្ឆាបាទមច្ឆា29ដងរីឯមានសិទ្ធ17ដងបាទណែគេថាបាត់ពិសោធន៍ខុសគ្នាមួយជួរបាទខុសគ្នា2ដល់10ដងបាទលោកអញ្ញាកដាលចាប់បំបែកបន្តការប្រកួតទៅជាបន្តទៀតលុកដាក់ដៃស្ដាំមួយបាទជន់ណែនទៅទៀតបាទលុកស្ដាំមួយទៀតរបស់មានសិទ្ធបាទជង្គង់ដោតភ្ញុករបស់មច្ឆាបាទទាញមកជង្គង់ស្ដាំរបស់រិទ្ធមច្ឆាជង្គង់សងរបស់ធនមានសិទ្ធបាទជង្គង់ស្របគ្នាម្នាក់មួយបាទជាយើងគ្រាបាទគ្រាឲ្យគេដាក់ដៃនឹងក្រៅសង្វៀននោះអញ្ចឹងលោកអញ្ញាកដាលចាប់បំបែកបន្តការប្រកួតបាទមួយនាទីចុងក្រោយនៅក្នុងទឹកទី3ចាប់ជើងបានរុញផ្ដួលអាយ៉ាបាទទៅជាបន្តបាទធនមានសិទ្ធកំពុងតែព្យាយាមសម្រុកដើរចូលកណ្ដាប់ដៃបាទភ្ញុកមួយមច្ឆានេះគេថាស្វិតធំសួនណាបាទគេថាចូលលមលមទៅមិនងាយបាទចូលលមលមទៅមិនងាយអញ្ចឹងដើរចូលនៅជង្គង់ឆ្វេងបាទទល់បាទផ្ទះបានមួយជង្គង់យកមកប៉ុងឲ្យទល់ជាប់គេហៅថាជាបច្ចេកទេសរបស់កីឡាករបាទធនមានសិទ្ធកំពុងតែសម្លឹងមើលលើក្រោមជាឆ្វេងមួយសិនចូលចាប់ជង្គង់ស្ដាំបាទចាប់កាច់ប្រព័ន្ធលើកនេះអត់ដួលទេក៏ប៉ុន្តែផ្ទះបានមួយជង្គង់ក្រោយរបស់បាទគេហៅថារិទ្ធមច្ឆាបាទចូលចាប់ជ្រកជ្រកក្រោមឃ្លីអីក៏កណ្ដាប់ដៃស្ដាំរបស់មច្ឆាមានសិទ្ធអោបជាប់ជង្គង់ឆ្វេងមួយបាទចាប់កាច់ផ្ដួលបាទមច្ឆាហាក់ដឹងថាដឹងកម្លាំងដឹងបច្ចេកទេសយ៉ាងណានៅពេលដែលគាត់ចូលចាប់អូយបាទចូលទាត់ចូលរៀបរៀបបាយក្រោមម្នាក់បាយលើនេះដែលដួលគឺធនមានសិទ្ធបាទទៅបន្តទៀតប្រហែលដៃ3ដៃ4ដៃរបស់មានសិទ្ធទៅថែមមួយដៃទៀតប៉ុន្តែគិចផុតគិចផុតគិចផុតយាពីមច្ឆាប៉ុន្តែដាក់ទៅថែមមួយដៃស្ដាំទៀតរបស់ធនមានសិទ្ធដើរចូលទាត់ក្រោមចាប់គ្រាបាទគ្រាឲ្យក៏ទាញទាញទាញកន្លែងនេះបាទព្យាយាមទាស់ជើងក្រោមរុញផ្ដួលពីរិទ្ធមច្ឆាបង្គោលក្រហមបាទឈានចូលមកដល់ទឹកទី4ក៏អរគុណជាថ្មីទៅដល់ភេសជ្ជៈបើកម្លាំងគ្រុតគ្រុតអាយគ្រុតកូឡានិងគ្រុតព្យួរឆាថ្មីងែទឹកចេញក្រៅប្រដាក្រិតគុនខ្មែរគោពិសេសទី2ទឹកទី4បាទទស្សនាទឹកទី4ជាបន្តដើរចូលពីធនមានសិទ្ធទាត់ស្ដាំពីធនមានសិទ្ធអត់អីទេលើកជើងញាក់1 2ទាត់ស្ដាំពីមានសិទ្ធទាត់ឆ្វេងមកវិញរបស់មច្ឆាចាប់ជើងណាទាត់ផ្ដួលទៅតែម្ដងពីរិទ្ធមច្ឆាបាទមួយដៃស្ដាំរបស់ធនមានសិទ្ធទៅមួយដៃស្ដាំទៀតពីមានសិទ្ធមួយដៃស្ដាំទៀតពីមានសិទ្ធសងដូចគ្នាទាត់ឆ្វេងពីមច្ឆាទាត់ឆ្វេងមួយទៀតកាប់គល់រមែកណែបាទទាត់ក្រោមមួយទៀតពីមច្ឆាដេញតាមទៅវិញដេញតាមវាយដៃស្ដាំទៅវិញរបស់បាទមានសិទ្ធចាក់ជង្គង់ពីមច្ឆារុញអឹបត្រឹងសង្វៀនចាក់ជង្គង់ស្ដាំទៅមួយទៀតពីធនមានសិទ្ធលោកអញ្ញាកដាក៏បំបែកបាទបុកជាបន្តធាក់ស្ដាំរបស់ធនមានសិទ្ធមច្ឆាទាត់ក្រោមធាក់ស្ដាំមួយទៀតពីធនមានសិទ្ធធាក់មួយទៀតដេញតាមមួយដៃឆ្វេងរបស់មច្ឆាសងកណ្ដាប់ដៃឆ្វេងទៅវិញរបស់មានសិទ្ធទាត់ឆ្វេងពីមច្ឆាទាត់ជើងក្រោមចាប់គ្រាបោះជង្គង់ទល់ឆ្វេងរបស់មច្ឆាបាទលោកអញ្ញាកដាលក៏ញែកចេញជាថ្មីបុកជាបន្តមួយដៃឆ្វេងរបស់មច្ឆាដេញតាមទាត់ឆ្វេងមួយទៀតមច្ឆាចាប់គ្រាបាទគ្រាលើកជង្គង់ចាក់ដោយគ្រារៀងខ្លួនលោកអញ្ញាកដាលក៏ទាញញែកបាទមួយដៃស្ដាំរបស់ធនមានសិទ្ធបង្គោលខៀវទាត់ក្រោមពីរិទ្ធមច្ឆាបង្គោលក្រមទាត់ឆ្វេងមួយទៀតមច្ឆាទាត់ស្ដាំមួយទៀតមួយដៃស្ដាំរបស់មានសិទ្ធមួយដៃស្ដាំពីមានសិទ្ធចាក់ជង្គង់ពីមច្ឆាចាក់ជង្គង់ឲ្យក៏រុញគ្រាបាទចាប់រុញគ្រាចាក់ជង្គង់បានបន្តិចលោកអញ្ញាកដាលក៏ញែកចេញសិនមានសិទ្ធញាមួយដៃស្ដាំរបស់មានសិទ្ធមួយដៃឆ្វេងពីមានសិទ្ធមច្ឆាព្យាយាមចាប់តកងកទាញចាក់ជង្គង់បានពីមានសិទ្ធចាក់ជង្គង់ទៅវិញរបស់មច្ឆាលោកប៉ែនវុធាក៏ញែកមួយដៃស្ដាំរបស់ធនមានសិទ្ធមួយទៀតចូលចាប់ចាក់ជង្គង់ឆ្វេងទៅវិញរបស់មច្ឆា ចាក់ជង្គង់ឆ្វេងពីរិទ្ធមច្ឆាជង្គង់របស់មានសិទ្ធបាទលោកអញ្ញាកដាលក៏ញែកចេញជាថ្មីដើរចូលមួយដៃស្ដាំរបស់ធនមានសិទ្ធមួយដៃឆ្វេងដេញតាមទាត់ឆ្វេងមួយទៀតរបស់រិទ្ធមច្ឆាចាប់គ្រាកដូចគ្នាចាក់ជង្គង់លោកអញ្ញាកដាលក៏ញែកបំបីណែបាទដើរចូលមួយដៃឆ្វេងរបស់មច្ឆាទាត់ឆ្វេងទាត់ស្ដាំសពីមានសិទ្ធបាទចាប់ជាប់ដូចគ្នាគ្រាកកាច់លោកអញ្ញាកដាលក៏បំបីជាង20វិនាទីចុងក្រោយក្នុងទឹកទី4មួយដៃស្ដាំរបស់មានសិទ្ធមួយដៃឆ្វេងសងពីមច្ឆាដេញតាមមួយដៃស្ដាំពីមានសិទ្ធដេញតាមមួយដៃឆ្វេងមួយដៃឆ្វេងចាប់គ្រាកចាក់ជង្គង់ឆ្វេងរបស់មច្ឆាបាទទាញចាក់ជង្គង់ស្ដាំទៅមួយទៀតបាទលោកអញ្ញាកដាលក៏ញែកចេញសិនបាទពេលវេលាចិត្តនឹងបញ្ចប់បាទធាក់ឆ្វេងបានវិញរបស់រិទ្ធមច្ឆាបាទគ្រាកកៃរបស់មច្ឆាចប់ទឹកទី4បាទចប់ទឹកទី4បាទអរគុណច្រើនបាទសម្រាប់ការប្រកួតបាទគូពិសេសទី2យើងទស្សនារូបភាពកាលពីទឹកទី4បាទជាមួយនឹងចង្វាក់បាទបដូរគ្នាយ៉ាងជក់ចិត្តត្រង់នេះបាទចាប់ជើងបាទរបស់រិទ្ធមច្ឆាបាទគៀសដួលនេះដាច់ចំហភីងតែម្ដងបន្តទៅពីគៀសដួលហើយក្រោយឡើងបន្តការប្រកួតបាទស្ទុះចូលលុកកណ្ដាប់ដៃស្ដាំរបស់ធនមានសិទ្ធសងទៅវិញបានម្ដាយបានម្ដាយហើយក៏វត្តស្នៃក្របីឆ្វេងរបស់បាទរិទ្ធមច្ឆាថែមស្ដាំមួយទៀតដល់ទាត់ឆ្វេង3ផ្លែជាប់គ្នាតពី3ផ្លែជាប់គ្នាហើយស្ទុះចូលលុកកណ្ដាប់ដៃឆ្វេងស្ដាំបាទធនមានសិទ្ធរឿងធ្លាក់ឃុំតិចបាទលុកចូលកណ្ដាប់ដៃឆ្វេងបាទនេះរូបភាពយឺតបញ្ជាក់ជូនបងប្អូនបាទការប្រកួតនៅក្នុងទឹកទី4បាទសងកណ្ដាប់ដៃឆ្វេងនេះពីមច្ឆាបាទសងទៅសងមកដូចគ្នាដេញតាមទាត់ឆ្វេងទៅមួយទៀតពីមច្ឆាអត់អីទេដេញតាមប៉ុន្តែលុកជង្គង់ស្ដាំបានបន្តិចមកវិញនេះលុកធាក់ស្ដាំរបស់មានសិទ្ធអត់អីលើកជើងបាំងបានបន្តិចមួយដៃស្ដាំនេះសោកចូលទៅពេញល្អណាស់បាទកណ្ដាប់ដៃរបស់ធនមានសិទ្ធបាទទាញហើយក៏បត់មកកែងប៉ុន្តែមានសិទ្ធកិច្ចបានមុនបាទចូលមកកែងនេះអាចនឹងបបាយបាទអរគុណឈានចូលមកដល់ទឹកទី5អរគុណជាថ្មីដល់បងប្អូនដែលទស្សនាផ្ទាល់ទីនេះក៏ដូចជាបងប្អូនដែលកំពុងតែទស្សនាតាមរយៈការផ្សាយផ្ទាល់បាទអ្នកទឹកចង្ក្រៅប្រដាល់ក្រិតកិនខ្មែរគូពិសេសទី2ទឹកទី5ដែលជាទឹកដាច់ព្រាត់បាទទស្សនាទឹកទី5ជាបន្តទៀតដែលជាទឹកផ្ដាច់ព្រាត់មួយដៃស្ដាំរបស់ធនមានសិទ្ធអត់ចំទេទាត់ស្ដាំទៅមួយទៀតបាទទាត់ដូចគ្នាទាត់ឆ្វេងពីមច្ឆាទាត់ស្ដាំពីមានសិទ្ធមួយដៃស្ដាំរបស់មានសិទ្ធមួយដៃស្ដាំទាត់ឆ្វេងពីមច្ឆាបាទលោកញាក់ឆ្វេងលោកឆ្វេងរបស់មច្ឆាចាក់ជង្គង់ពីបាទមានសិទ្ធចាក់ជង្គង់លោកអញ្ញាកដាក៏ញែកបំបែកបាទដេញតាមញាក់មួយពីរដូចគ្នាមួយដៃស្ដាំរបស់ធនមានសិទ្ធមួយដៃស្ដាំពីមានសិទ្ធមួយដៃស្ដាំមានសិទ្ធដេញតាមចាប់គ្រាកចាក់ជង្គង់ពីមានសិទ្ធបាទកាច់ចាប់កាច់អត់ទាន់ដួលដូចគ្នាព្យាយាមរុញបោកដួលទៅតែពីរអូហូហូយណាបាទធ្វើបានល្អដូចគ្នាទៅបន្តទៀតបាទមច្ឆាដើរចូលញាក់មួយដៃស្ដាំបានមុនពីមានសិទ្ធទាត់ឆ្វេងពីមច្ឆាទាត់ឆ្វេងទៅមួយទៀតចាក់ជង្គង់ពីមានសិទ្ធបាទទាញចាក់ជង្គង់ទៅមួយទៀតលោកអញ្ញាកដាលក៏ញែកបំបីបាទចប់គូនេះរិទ្ធីបុរិនប៉ះបញ្ញាភក្តីហើយចប់បុរិនរិទ្ធីគីងកុងប៉ះពុកអពយបាទទាញគ្រាកចាក់ជង្គង់ពីមច្ឆាទាញរុញបាទលោកអញ្ញាកដាលក៏ញែកបំបីចេញសិនដើរមកដល់ពាក់កណ្ដាលផ្លូវជាបន្តទៀតនៅក្នុងទឹកទី5ទាត់ឆ្វេងរបស់មច្ឆាទាត់ស្ដាំពីធនមានសិទ្ធមួយដៃឆ្វេងរបស់មច្ឆាដេញតាមធាក់ឆ្វេងទៅមួយទៀតចាប់គ្រាកជង្គង់របស់មានសិទ្ធបាទទាញចាក់ជង្គង់តែជង្គង់បាំងជាប់ដូចគ្នាជង្គង់បានមួយទៀតលោកអញ្ញាកដាលក៏ញែកបំបីបាទតានតឹងបាទសម្រាប់គូនេះ5ទឹកមួយដៃស្ដាំរបស់ធនមានសិទ្ធចាក់ជង្គង់ពីក្រោយរបស់មច្ឆាបាទទាញបង្វែរទាញកលែងបាទនៅស្អិតនៅរឹងដូចគ្នាបាទទាញលោកអញ្ញាកដាលក៏ញែកជាថ្មី តើចូលមួយដៃស្ដាំដូចគ្នាចាប់គ្រាកបាទគ្រាកចាក់ជង្គង់បានរឿងស្រាលស្រាលបន្តិចចាក់ទៅមួយទៀតលើកជង្គង់ឆ្វេងរបស់មច្ឆាមកវិញ បាទលោកប៉ែនវុធាក៏ញែកចេញជាថ្មីបាទទាត់ឆ្វេងពីរិទ្ធមឆាទាត់ស្ដាំពីមានសិទ្ធមួយដៃស្ដាំរបស់មានសិទ្ធមួយដៃឆ្វេងរបស់រិទ្ធមឆាបាទរុញអឹបត្រឹងសង្វៀនចាក់ជង្គង់មួយទៀតជង្គង់លោកអញ្ញាកដាក៏ញែបាទចុងទឹកទី5បាទទល់ឡៃមួយពីរទាញបាទទាញកាច់ក៏ទៅបុកជាមួយនឹងសង្វៀនលោកអញ្ញាកដាក៏ទាញមកបែកសិនមួយដៃស្ដាំរបស់មានសិទ្ធបាទទាញចាក់ជង្គង់របស់មានសិទ្ធជង្គង់មួយទៀតជង្គង់មួយទៀតពីមានសិទ្ធតែព្យាយាមទាស់ជើងក្រៅផ្ដួល ចាប់ទឹកទី5បាទអរគុណច្រើនចាប់ទឹកទី5បាទ5ទឹកពេញបាទអ្នកទាំងពីរគឺមានទៅមានមកបាទគឺល្អមួយយ៉ាងមួយយ៉ាងម្នាក់ចប់ទៅពីការប្រកួតគ្រប់អធិស្ឋានសុំទោសគ្នានេះគឺជារូបភាពមួយដ៏ល្អនៃកីឡាបើកីឡាផ្សារភ្ជាប់បាទមិត្តភាពនិងសាមគ្គីភាពកីឡារស់ក្នុងសន្តិភាពបាទអញ្ចឹងយើងចាំមើលជាមួយនឹងរូបភាព slow motion បន្តិចទៀតហើយតិចតិចបងប្អូននឹងបានដឹងអំពីលទ្ធផលសម្រាប់ការប្រកួតនេះថាតើនរណានឹងទទួលបានជ័យជំនះបាទតើរិទ្ធមឆាឬក៏ធុនមានសិទ្ធិជាអ្នកឈ្នះសម្រាប់ការប្រកួតនេះបាទហើយចប់គូនេះដូចខ្ញុំបានជម្រាបជូនរិទ្ធីបូរិនត្រៀមខ្លួនប៉ះកីឡាករបញ្ញាភក្តីបាទឥឡូវយើងមកទស្សនារូបភាពបាទ slow motion បន្តិចសិនមួយដៃស្ដាំរបស់ធុនមានសិទ្ធិទៅមួយដៃស្ដាំទៀតហើយដេញតាមមកវិញដេញតាមវិញញាក់ញាក់បាទចាប់កាច់កន្លែងនេះបាទព្យាយាមកាច់ដូចគ្នាកាច់បង្វែរខ្លួនទាញនៅជំហររឹងល្អដូចគ្នាហើយក៏រុញបោកផ្ដួលមកក៏ទាញទៅដួលទៅទាំងពីរតែម្ដងទាត់ស្ដាំពីធុនមានសិទ្ធិបាទលើកជើងបាំងពីមឆាថែមមកដៃស្ដាំមកវិញរបស់មានសិទ្ធិថែមកដាប់ដៃដូចគ្នាបាទសងទៅមកដៃស្ដាំទៀតពីរិទ្ធមឆាដេញតាមបាទចូលគ្រាកបាទចូលគ្រាកត្រង់នេះគ្រាកទាញមកចាក់ជង្គង់ស្ដាំបានមកតិចទាញជង្គង់ឆ្វេងទៅមួយទៀតរបស់មានសិទ្ធចាក់មកជង្គង់ស្ដាំទៅមួយទៀតប៉ុន្តែមឆាព្យាយាមទាត់ជើងក្រោមផ្ដួលបាទអញ្ចឹងអរគុណណាស់យើងក៏លេខមកស្ដាប់ការប្រកាសលទ្ធផលជាផ្លូវការវិញម្ដង បង្គោលក្រហមរិទ្ធមឆាឈ្នះកីឡាករបង្គោលខៀវធុនមានសិទ្ធិឲ្យពិន្ទុ បាទអរគុណណាស់អបអរសាទរទៅដល់រិទ្ធ